អង្គការអន្តរជាតិមួយរាប់ឃើញថាពលរដ្ឋកម្ពុជាដល់7នាក់ក្នុងចំណោម1000នាក់ស្ថិតនៅក្នុងលក្ខខណ្ឌធ្វើការដោយបង្ខំនិងបានចាត់ថ្នាក់កម្ពុជាក្នុងប្រទេសដែលមានកម្រិតខ្ពស់បំផុតដែលនៅក្នុងទីសកលសម័យទំនើបទោះជាយ៉ាងណាទាំងរដ្ឋាភិបាលនិងសង្គមស៊ីវិលនៅកម្ពុជាយល់ថារបាយការណ៍នេះពិបាកទទួលយកលោកហ៊ុនសរិវត្តរីកា អង្គការឃ្លាំមើលទីសុភាពពិភពលោកបានចាត់ថ្នាក់កម្ពុជាជាប្រទេសមួយក្នុងចំណោមប្រទេសប្រាំបួនទៀតដែលមានពលរដ្ឋត្រូវបង្ខំឲ្យធ្វើការខ្ពស់បំផុតនៅក្នុងលោកដែលនៅក្នុងនោះប្រជាជនខ្មែរជាង26.6%នាក់បានធ្លាក់ទៅក្នុងស្ថានភាពនេះ ប្រទេសទាំងដប់នោះរួមមានប្រទេសកូរ៉េខាងជើងប្រ៊ុយណេសាធារណរដ្ឋអាហ្វ្រិកកណ្ដាលអាហ្គានីស្ថានម៉ូរីតានីស៊ូដង់ខាងត្បូងប៉ាគីស្ថានកម្ពុជានិងអ៊ីរ៉ង់ក្នុងរបាយការណ៍ប្រចាំឆ្នាំ 2018 ចេញផ្សាយកាលពីម្សិលមិញអង្គការឃ្លាំមើលទីសុភាពពិភពលោកឈ្មោះថា Walk Free Foundation ដែលមានមូលដ្ឋាននៅអូស្ត្រាលីបានរកឃើញថាបុរសស្ត្រីនិងកុមារនៅកម្ពុជានៅតែបន្តរងគ្រោះពីការធ្វើអាជីវកម្មក្នុងទម្រង់ទាសកលសម័យទំនើប ការធ្វើអាជីវកម្មគឺរាប់ពីការចាប់បង្ខំឲ្យធ្វើការការបញ្ចាំខ្លួនដើម្បីដោះបំណុលនិងការបង្ខំឲ្យរៀបការអង្គការនេះបន្តថាខណៈពេលដែលការរីករាលដាលនៃការកេងប្រវ័ញ្ចផ្លូវភេទនិងការសុំទាននៅក្នុងប្រទេសនោះលទ្ធផលការស្រាវជ្រាវថ្នាក់ជាតិមួយក៏បានបង្ហាញថាកម្ពុជាបានបង្ខំធ្វើការក្នុងវិស័យឧស្សាហកម្មស្រែចម្ការសំណង់និងការងារនៅក្នុងផ្ទះផងដែរ អង្គការនោះរកឃើញផងដែរថាប្រជាជនកម្ពុជាដល់7នាក់នៅក្នុងចំណោម1000នាក់បានធ្លាក់ខ្លួនជាទីសកលសម័យទំនើបដែលក្នុងចំណោមប្រជាជនសរុបដល់15លាននាក់នោះប្រជាជនខ្មែរប្រមាណ26.1%នាក់ត្រូវបានធ្លាក់ទៅក្នុងស្ថានភាពទីសភាពសម័យទំនើបនេះ អង្គការនេះបញ្ជាក់ថាបញ្ហាទាំងនេះគឺបណ្ដាលមកពីវិធានការដ៏យឺតយ៉ាវរបស់រដ្ឋាភិបាលកម្ពុជាក្នុងការដោះស្រាយបញ្ហាទាំងនេះគូបញ្ជាក់ថារបាយការណ៍នេះធ្វើការស្រាវជ្រាវទៅលើប្រទេស167 នៅក្នុងពិភពលោកអនុប្រធានអចិន្ត្រៃយ៍នៃគណៈកម្មាធិការជាតិប្រឆាំងការជួញដូរមនុស្សលោកស្រីជូវិនអេងមានប្រសាសន៍ថាការវាយតម្លៃនេះជាការវាយតម្លៃដែលលំអៀងអយុត្តិធម៌និងមិនអាចទទួលយកបានព្រោះការវាយតម្លៃនេះគឺគ្មានការវាយតម្លៃគ្រប់គ្រាន់និងច្បាស់លាស់ណាមួយនោះទេ ខ្ញុំមិនដឹងថាគាត់មើលយ៉ាងម៉េចបានឃើញថាយើងវាខ្លាំងខ្លាដល់ស្មាត់ហ្នឹងគាត់វាតម្លៃនឹងលក្ខិតលក្ខណ្ឌដែលគាត់វាតម្លៃនឹងប្អែកលើស្អីខ្លះយើងវាពិបាកណាស់ពិបាកត្រង់ថារីកតាមគាត់នឹកឃើញហើយយើងក៏ចង់និយាយគ្នាដែរប៉ុន្តែមិនដឹងថាគាត់វាតម្លៃយ៉ាងម៉េចយល់ទៅផ្សព្វផ្សាយយ៉ាងម៉េចអីធ្វើយ៉ាងម៉េចត្រង់គាត់ថាដល់អញ្ចឹងយើងអត់ដឹងមានអីនិយាយអូន មន្ត្រីជាន់ខ្ពស់នៃអង្គការសិទ្ធិមនុស្សអាតហុកលោកសង្សានករណាទទួលស្គាល់ថាពលរដ្ឋកម្ពុជាមួយចំនួនពិតជារងគ្រោះពីទម្រង់នៃទាសភាពសម័យទំនើបនេះមែនតែមិនអាក្រក់ដោយការវាយតម្លៃរបស់អង្គការអន្តរជាតិនេះនោះទេក្នុងចំណោមប្រទេសជាង100ប្រទេសហើយប្រទេសផ្សេងៗដែលមានពលរដ្ឋគេមានចំនួនច្រើនហើយយើងប្រទេសដែលមានតូចហើយមានចំនួនតិចហើយមានមនុស្ស គាត់មានពលរដ្ឋគាត់ចំណាស្រុកទៅក្រៅប្រទេសច្រើនដើម្បីលក់កម្លាំងពលកម្មដែលវាស្របនឹងលក្ខខណ្ឌនៃការលើកឡើងក្នុងរបាយការណ៍នឹងហើយគាត់ដាក់តម្លៃយើងក្នុងកម្រិតជាប្រទេសទាំង10ដែលមានការគេហៅថាកម្រិតនៃទាសភាពនឹងតិចជាងគេនឹងខ្ញុំវាហាក់ដូចជាគិតថាមិនឆ្លើយតបទេបាទ ទោះជាយ៉ាងណានៅក្នុងរបាយការណ៍របស់អង្គការឃ្លាំមើលទាសភាពពិភពលោកនេះបានជំរុញទៅកាន់ប្រទេសដែលមានសេដ្ឋកិច្ចធំៗទាំង20ឲ្យមានវិធានការលើករណីនេះក្នុងរបាយការណ៍ចុងឆ្នាំ2017អង្គការសម្ព័ន្ធជំរឿននិងការពារសិទ្ធិមនុស្សលីកាដូបានចេញផ្សាយរបាយការណ៍របស់ខ្លួនថា បញ្ហាទាសភាពឬការបញ្ចាំខ្លួនដើម្បីដោះបំណុលនៅកម្ពុជាមកដល់សម័យបច្ចុប្បន្ននេះគឺនៅតែកើតមាននៅឡើយបើទោះបីជាមានច្បាប់ដើម្បីដាក់ទោសទណ្ឌក៏ដោយតែទោះជាយ៉ាងណាការនោះរដ្ឋាភិបាលបានជំរុញឲ្យអង្គការនេះដាក់របាយការណ៍និងធ្វើការសហការជាមួយខ្លួនក្នុងការដោះស្រាយបញ្ហានេះផងដែរ ទស្សនិកជនជាទីមេត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឯណោះវិញបានក្រើនរំលឹកដល់គណៈបកនយោបាយដែលកំពុងធ្វើយុទ្ធនាការឃោសនារកសម្លេងឆ្នោតសម្រាប់អាណត្តិទី6នេះកុំឲ្យយកព្រះមហាក្សត្រមកឃោសនាទោះជាយ៉ាងណាកោជបមិនទាន់មានបណ្ដឹងពីករណីនេះនៅឡើយទេលោកហូតវិធីរីកា គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបបានរំលឹកទៅគណៈបកនយោបាយដែលកំពុងធ្វើយុទ្ធនាការឃោសនារកសម្លេងឆ្នោតសម្រាប់អាណត្តិទី6នេះឲ្យគោរពក្រមសីលធម៌ដោយថាកុំយកព្រះមហាក្សត្រមកឃោសនាអ្នកនាំពាក្យកោជបលោកហងពុធាមានប្រសាសន៍ប្រាប់វិយាឌីនៅព្រឹកនេះថានេះគឺជាការរំលឹករួមដើម្បីឲ្យយុទ្ធនាការកាន់តែមានភាពល្អប្រសើរបន្ថែមទៀតបាទនេះជាការរំលឹកជារួមទេណាបាទដែលកន្លងមកមកត្រង់ថ្ងៃនេះ
បដិងមកពាក់ព័ន្ធនឹងការមិនគោរពនៅក្រមសីលធម៌
អញ្ចឹងនេះគឺជាការរំលឹកដើម្បីឲ្យយន្តការកោសនាមានភាពកាន់តែរលូនបាទអគ្គលេខាធិការរងនៃគណៈបកហ៊ុនស៊ិនប៉ិចលោកផនចន្ទថាមានប្រសាសន៍ថាការរំលឹកនេះគឺជាការត្រឹមត្រូវលោកបន្តថាគណៈបកលោកមិនបានយកព្រះមហាក្សត្រមកឃោសនាទេតែបើគេអីបើគេរំលឹកខាច់យើងទៅខុសបើគណៈបកហ៊ុនស៊ិនប៉ិចយកអត់ធ្វើខុសគួយតែគណៈបកស្បៃស្បៃតើគណៈបកខ្វៃមកជឿធ្វើខុសគណៈបកហ៊ុនស៊ិនប៉ិចចាស់ទុំហើយធ្វើអីងាយខុសគួយតាមច្បាប់កម្មវិធីតាមនីតិវិធីទាំងអស់ចំណាយឯអគ្គលេខាធិការរងនៃគណៈបកផ្នែករូបរួមជាតិលោកផិនផុនគ្រប់គ្រងចំពោះការរំលឹករបស់កោជបនិងថាទទួលយកបានដោយសារតែគ្រប់គណៈបកនយោបាយតែងតែមានអំពើល្អនិងអំពើអាក្រក់តែបើយើងយកប្រភេទនាមព្រះមហាក្សត្រទាំងព្រះបរមរតនកោដ្ឋនិងព្រះមហាក្សត្របច្ចុប្បន្នមកឃោសនាយើងធ្វើឲ្យអាប់អោនដល់ប្រភេទនយោបាយរបស់ព្រះអង្គបាទអានេះគឺតែយើងឃើញរបស់គណៈបកផ្នែករូបរួមជាតិយើងខ្ញុំទោះជាយ៉ាងណាលោកផិនផុនថាគណៈបកលោកគ្រាន់តែលើកពីការតស៊ូរបស់ស្ថាបនិកគណៈបកនេះជាមួយអតីតព្រះមហាក្សត្រតែបន្តិចប៉ុណ្ណោះសម្រាប់អ្នកនាំពាក្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកសាមអ៊ីនមានប្រសាសន៍ថាលោកគាំទ្រកោជបនិងបានរិះគន់ដល់មេដឹកនាំអតីតគណៈបកប្រឆាំងដែលភ្ជាប់ព្រះមហាក្សត្រទៅនឹងការអំពាវនាវកុំឲ្យពលរដ្ឋទៅបោះឆ្នោតពីយើងគិតថាជាការក្រានមិនដឹកស្អរបស់អង្គការពិធីចំការបោះឆ្នោតឯកឡងមកយើងឃើញមានយុទ្ធនាការមួយចំនួនជាពិសេសដូចដើមនៅក្រមលោកឈៀងសំរងស៊ីនឹងក៏ប្រើប្រាស់ជំនាញព្រះមហាក្សត្រឬមិនទៅបោះឆ្នោតឯនឹងខ្ញុំគិតថាគឺជាទង្វើមួយដែលខ្វះគុណធម៌ទង្វើមួយដែលខ្វះក្រមសីលធម៌មិនសមជាអ្នកនយោបាយជាន់ខ្ពស់មន្ត្រីជាន់ខ្ពស់នៃកម្មវិធីផ្នែកអង្គការរបស់អង្គការ Confrère លោកកនសាវាងមានប្រសាសន៍ថាលោកឯកភាពកុំឲ្យយកព្រះមហាក្សត្រមកពាក់ព័ន្ធជាមួយនឹងរឿងនយោបាយច្បាប់កាលណាមានការហាមឃាត់ហើយអានឹងគណៈបកនយោបាយត្រូវតែគ្រប់នៅតែអនុវត្តតាមរឿងព្រះមហាក្សត្រជារឿងអង្គឯករាជ្យនេះជាអង្គដែលមិនអាចយកមកលុបលំជាមួយនឹងរឿងនយោបាយទេអញ្ចឹងគ្រប់គណៈបកនយោបាយជាការត្រឹមត្រូវណាស់ព្រោះច្បាប់បានកំណត់ចឹងគួរតែកុំយកលោកមកពាក់ព័ន្ធក្នុងរឿងនយោបាយណាចឹងទុកឲ្យលោកជាបៃរិកទុកឲ្យលោកជាគេហៅជាប្រធមរដ្ឋចឹងសូមទុកដល់ឡាយទៅបាទនៅសល់តែ7ថ្ងៃទៀតប៉ុណ្ណោះយុទ្ធនាការឃោសនាបោះឆ្នោតនឹងត្រូវបញ្ចប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6នេះនឹងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យទី29ខែកក្កដាឆ្នាំ2018ដោយមានគណៈបកចំនួន20ចូលរួមប្រកួតទស្សនកិច្ចជនជាទីមេត្រីចំណែកឯចំនួនដីធ្លីឯណោះវិញកាលពីថ្ងៃទី18ខែកក្កដាសាលាអធរបានប្រកាសសាលដីកាសំណុំរឿងសុំនៅក្រៅឃុំរបស់តំណាងពលរដ្ឋ4នាក់នៅខេត្តព្រះសីហនុដោយសម្រាប់បន្តឃុំខ្លួនពលរដ្ឋទាំងនោះក្រោមហេតុផលថាគ្មានទីលំនៅច្បាស់លាស់ខណៈអ្នកភូមិរិះគន់ថាការសម្រេចនេះមិនធ្វើតាមច្បាប់និងឃុំតំណាងពួកគេទាំងអយុត្តិធម៌លោកខុតសុគន្ធរីកាពលរដ្ឋមានចំនួនដីធ្លីក្នុងខេត្តព្រះសីហនុបង្ហាញការខកចិត្តចំពោះសាលាធរដែលសម្រេចបន្តឃុំខ្លួនតំណាងពួកគេ4នាក់ដោយពួកគាត់យល់ថាការសម្រេចនោះធ្វើឡើងមិនស្របតាមនីតិវិធីច្បាប់កាលពីថ្ងៃទី18ខែកក្កដានេះសាលាធរបានប្រកាសសាលដីកាលើសំណុំរឿងសុំនៅក្រៅឃុំរបស់តំណាងពលរដ្ឋខេត្តព្រះសីហនុ4នាក់ដោយតុលាការជាន់ខ្ពស់មួយនេះបានសម្រេចបន្តឃុំខ្លួនតំណាងពលរដ្ឋទាំងនោះក្រុមហេតុផលថាពួកគាត់គ្មានទីលំនៅច្បាស់លាស់និងហេតុផលមួយទៀតដោយសារតែសាលាដំបូងខេត្តព្រះសីហនុបិទការស៊ើបសួរពលរដ្ឋនៅក្នុងខេត្តព្រះសីហនុម្នាក់លោកយូវាសនានិយាយថាការសម្រេចរបស់សាលាទួលនេះគឺមិនសមហេតុផលនោះទេដោយថាពលរដ្ឋគឺមានទីលំនៅច្បាស់លាស់មានស្រែចំការនិងផលដំណាំផ្សេងៗជាច្រើនទៀតលោកបន្តថាការកាត់ក្តីរបស់សាលាដំបូងខេត្តព្រះសីហនុមិនបានធ្វើតាមគោលការណ៍ច្បាប់និងមិនបានស្រាវជ្រាវច្បាស់លាស់អំពីប្រវត្តិចំនួនដីធ្លីនោះឡើយដោយលោកថាក្រុមពលរដ្ឋបានទៅរស់នៅនិងកាន់កាប់លើដីកំពុងមានចំនួននោះតាំងពីឆ្នាំ1992ដោយមានការទទួលស្គាល់ពីអាជ្ញាធរមូលដ្ឋានតាំងពីចំនួននោះផងដែរប៉ុន្តែគ្មានបានកម្មសិនយើងក៏សុំទទួលទៅប្រមុខផ្នែកដឹកនាំក៏ដូចជាសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបាទសុំឲ្យលោកជួយអន្តរាគមក៏ដូចជាព្រះមហាក្សត្រនៃយើងសុំឲ្យទ្រង់ព្រះប្រទាននៅភាពយុត្តិធម៌ដល់អ្នកដែលរងគ្រោះគឺមើលទៅគេប្រើលុយប្រើអំណាចខ្លាំងណាស់បាទបើមិនជាយើងតតាំងតាមលទ្ធិមិនអាចទៅរួចទេមានតែថ្នាក់ដឹកនាំកំពូលដែលអាចវិនិច្ឆ័យទៅលើរឿងនេះបានអន្តរាគមលើរឿងនេះបានបាទមេធាវីការពារក្តីឲ្យតំណាងពលរដ្ឋទាំង4នាក់នោះលោកកែប៊ុនធឿនមានប្រសាសន៍ថាបើតាមនីតិវិធីច្បាប់កូនក្តីរបស់លោកអាចត្រូវបាននៅក្រៅឃុំដោយសំអាងលើហេតុផលទាំងពីរនោះគឺมันអាចបន្តឃុំខ្លួនកូនក្តីរបស់លោកបានឡើយព្រោះ
ួរនៅក្នុងរឿងនេះទី1ជាបរិវត្តគាត់ទៅនៅទីតាំងរបស់គាត់ទៅបានថាគាត់មានភូមិគាត់មានទីតាំងទីលំនៅច្បាស់លាស់ហើយគាត់មានមុខរបររបស់គាត់ច្បាស់លាស់អញ្ចឹងការលើកមូលហេតុរបស់តុលាការពាក់ព័ន្ធរឿងការគាត់មានទីលំនៅច្បាស់លាស់នេះជារឿងដែលមិនត្រឹមត្រូវទេទី1ទី2ពាក់ព័ន្ធនឹងសំណុំរឿងនៃការបិទការធ្វើសួរมันមានអីពាក់ព័ន្ធចំពោះការដែលឲ្យមនុស្សនៅក្រៅឃុំទេចំពោះការនៅក្រៅឃុំគឺគាត់អាចចូលទៅឆ្លើយបំភ្លឺបានដែរព្រោះគាត់មានទីលំនៅមានអីច្បាស់លាស់អញ្ចឹងมันមានប៉ះពាល់ទៅដល់នីតិវិធីតុលាការក្នុងការបិទការធ្វើសួរទេមេធាវីរូបនេះបន្តថាក្នុងសំណុំរឿងចំនួនដីធ្លីនោះគឺកើតឡើងក្នុងតំបន់គម្របព្រៃឈើដែលតាមច្បាប់គឺมันអាចភាគីណាមានសិទ្ធិធ្វើបានកម្មសិទ្ធិបានឡើយប៉ុន្តែសម្រាប់ភាគីដែលមិនដឹងបែជាមានបានកម្មសិទ្ធិដែលមានទូដោយផ្អែកលើមាត្រា259នៃច្បាប់ភូមិបាលតំណាងពលរដ្ឋ4នាក់មានអ្នកស្រីលុចទូចលោកម៉ែនខេនលោកញ៉ាញ់ជាតិនិងលោកកៅហេងនៅឃុំអូត្រេសស្រុកស្ទឹងហាវត្រូវបានសាលាដំបងខេត្តព្រះសីហនុសម្រេចឃុំខ្លួនកាលពីថ្ងៃទី6ខែឧសភាបន្ទាប់ពីមានចំនួនដីធ្លីជាមួយអុកញ៉ាម្នាក់ឈ្មោះតាន់តាន់ហើយកាលពីថ្ងៃទី13ខែកក្កដានេះពលរដ្ឋជិត100នាក់មកពីខេត្តព្រះសីហនុបានឡើងមកតវ៉ាដល់មុខសាលាធរដើម្បីទាមទារឲ្យតំណាងរបស់ពួកគេបាននៅក្រៅឃុំទស្សនកិច្ចជនជាទីមេត្រីកាលពីម្សិលមិញរដ្ឋាភិបាលបានចេញសេចក្តីណែនាំមួយទៅក្រសួងនិងស្ថាប័នពាក់ព័ន្ធប្រាប់ទៅប្រជាពលរដ្ឋនៅទូទាំងប្រទេសបង្កើនការយកចិត្តទុកដាក់ចំពោះចំនួនទឹកភ្លៀងដែលបានជន់លិចនិងបង្កជន់លិចនៅតំបន់មួយចំនួនបន្ទាប់ពីខេត្តចំនួន7បានទទួលរងការលិចលង់កញ្ញាខណ្ឌលក្ខណារាយការណ៍មន្ត្រីសុខាភិបាលនៅតាមបណ្ដាខេត្តមួយចំនួនដែលទទួលរងគ្រោះដោយសារទឹកជំនន់ឲ្យដឹងថាអាជ្ញាធរកំពុងចុះណែនាំប្រជាពលរដ្ឋដែលត្រូវបានទឹកជំនន់ជន់លិចផ្ទះឲ្យប្រុងប្រយ័ត្ននៅជំងឺឆ្លងនិងផ្ដល់ថ្នាំបង្ការផ្សេងៗខណៈខេត្តទាំងនោះកំពុងប្រឈមនឹងទឹកជំនន់ជន់លិចប្រធានមន្ត្រីសុខាភិបាលខេត្តកំពង់ស្ពឺលោកអូវ៉ាន់ថេនប្រាប់ VOD នៅថ្ងៃនេះថាអាជ្ញាធរនិងមន្ត្រីសុខាភិបាលបានចុះណែនាំប្រជាពលរដ្ឋទៅតាមស្រុកមួយចំនួនដែលត្រូវបានទឹកលិចដើម្បីឲ្យប្រុងប្រយ័ត្ននៅជំងឺឆ្លងផ្សេងៗក្នុងនោះជំងឺរាករូសអាសន្នរោគពុលចំណីអាហារផ្ដាសាយធំនិងជំងឺរមាស់ជាដើមទៅដល់ទីរងគ្រោះនោះមានគំរិតចលាចុះទៅតាមផ្ទះផងចុះទៅតាមទីទួលសុខភាពហើយនៅក្នុងហ្នឹងគឺយើងបានអប់រំបញ្ហាសុខភាពយើងបានពិនិត្យសុខភាពរបស់គាត់ហើយយើងនឹងត្រៀមបន្តជាពិសេសគឺយើងមានថ្នាំក្លរសម្រាប់ដាក់ទឹកយើងថ្នាំសម្រាប់ទឹកទីជើងហើយនៅក្នុងពេលនឹងក្រោយពេលប្រើពេលអញ្ចឹងនៅពេលក្រោយទឹកស្រកទៅក៏វាអាចនឹងមានបញ្ហាពាក់ព័ន្ធអនាម័យពាក់ព័ន្ធការទឹកដែលវាមិនស្អាតហ្នឹងគឺយើងអាចត្រៀមបានត្រៀមរួចរាល់ហើយឥឡូវនេះពេលយើងកំពុងចលាគ្រប់កន្លែងមានជាពលរដ្ឋមកក្រុមមកផ្នែកគឺយើងនៅតាមទួលសុខភាពហើយមកផ្នែកដែលលោកប្រធានមន្ត្រីសុខាភិបាលខេត្តកំពតលោកញ័របន្ថនមានប្រសាសន៍ថាមន្ត្រីសុខាភិបាលបានសហការជាមួយអាជ្ញាធរនៅតាមមន្ទីរពេទ្យស្រុកនីមួយៗដើម្បីណែនាំប្រជាពលរដ្ឋដែលកំពុងជួបនឹងទឹកជំនន់ឲ្យប្រុងប្រយ័ត្ននៅជំងឺលោកបន្តថារហូតមកដល់ពេលនេះមិនទាន់មានប្រជាពលរដ្ឋរងគ្រោះដោយសារជំងឺក្នុងអំឡុងពេលមានទឹកជំនន់នៅឡើយទេប៉ុន្តែទោះជាយ៉ាងណាមន្ត្រីសុខាភិបាលខេត្តនិងអាជ្ញាធរបានត្រៀមថ្នាំសម្រាប់បង្ការនៅជំងឺផ្សេងៗផងដែរយើងបានត្រៀមទាំងអស់តាំងពីមុនទឹកជំនន់នោះបងបាទឥឡូវយើងក៏បានចុះដែរចាប់តាមជនទីដែលចុះមួយអាជ្ញាធរឃុំសង្កាត់ហើយស្រុកខេត្តហ្នឹងជាប់រហូតហ្នឹងបាទដូចជាអត់មានអីទេបងដូចអត់មានគ្រោះថ្នាក់អីទេតាក់ទងជំងឺទៅកាត់អីក៏អត់ទាន់មានអីដែរចាំមើលក្រោយទឹកជំនន់ចាំមើលយើងមើលតាមដានហើយជំងឺទៀតតែបច្ចុប្បន្ននេះវាអត់ទាន់មានអីធំដុំទេបាទមានផ្ដាសាយអីតិចតួចហ្នឹងចំណាយប្រធានមន្ត្រីសុខាភិបាលខេត្តព្រះសីហនុលោកស្រីលឹមសាមៀនលើកឡើងដែលថាមន្ត្រីសុខាភិបាលបានសហការជាមួយអាជ្ញាធរដោយចុះទៅអប់រំផ្ដល់ថ្នាំបង្ការដល់ប្រជាពលរដ្ឋដែលកំពុងជួបប្រទះនឹងទឹកជំនន់ឲ្យមានការប្រុងប្រយ័ត្ននៅជំងឺឆ្លងនិងគ្រោះថ្នាក់ផ្សេងផ្សេងផងដែរយើងបានចុះណែនាំគាត់ពីការពារពីផលវិបាកពីទឹកជំនន់ហើយនឹងយើងមានក្រុមគ្រូពេទ្យចុះតាមមើលអូនវិយោដីមិនអាចសុំការអធិប្បាយពីប្រធានមន្ត្រីសុខាភិបាលខេត្តកោះកុងលោកទៅម៉ឹងបានទេកាលពីម្សិលមិញនេះរដ្ឋាភិបាលបានចេញសេចក្តីណែនាំមួយឲ្យក្រសួងស្ថាប័នពាក់ព័ន្ធអាជ្ញាធររាជធានីខេត្តទាំងអស់ត្រូវបង្កើនការយកចិត្តទុកដាក់និងប្រុងប្រយ័ត្ននិងត្រូវមានការរៀបចំផែនការទុកជាមុនដោយប្រើប្រាស់កម្លាំងមធ្យោបាយនៅពេលមានទឹកជំនន់កើតឡើងត្រូវជម្លៀសប្រជាពលរដ្ឋទៅកាន់ទីទួលសុវត្ថិភាពបញ្ជៀសឲ្យខានតែបាននៅផលប៉ះពាល់ដល់អាយុជីវិតនិងការខូចខាតផ្សេងៗដែលកើតឡើងជាយថាហេតុ
កាលពីផ្សាយមិញដែរគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានឲ្យដឹងថាខេត្តដែលទទួលរងគ្រោះដោយសារទឹកជំនន់មានដូចជាខេត្តកោះកុងបាត់ដំបងកំពតព្រះសីហនុប៉ៃលិននិងខេត្តកំពង់ស្ពឺប៉ុន្តែក្នុងចំណោមខេត្តទាំងនេះខេត្តកោះកុងខេត្តកំពតនិងខេត្តកំពង់ស្ពឺទឹកជំនន់កំពុងកើនឡើងខ្លាំងជាងគេសូមស្វាគមន៍មកកាន់ប្រព័ន្ធឆ្លើយព័ត៌មានជាសម្លេង VOD ដើម្បីប្រើប្រាស់ប្រព័ន្ធឆ្លើយតបជាសម្លេងលោកអ្នកគ្រាន់តែទូរស័ព្ទទៅលេខ070-221-132រួចស្ដាប់តាមការណែនាំដូចខាងក្រោមសូមចុចលេខ1សម្រាប់ព័ត៌មានថ្មីៗសូមចុចលេខ2សម្រាប់ព័ត៌មានវិភាគសូមចុចលេខ3សម្រាប់ព័ត៌មានបတ်យកាលោកអ្នកក៏អាចស្ដាប់ឡើងវិញនៅព័ត៌មានទាំងអស់ដែលគ្រាន់តែលោកអ្នកចុចសញ្ញាផ្កាយនៅក្នុងប្រព័ន្ធឆ្លើយព័ត៌មានជាសម្លេងនេះលោកអ្នកក៏អាចរាយការណ៍ព័ត៌មានទាន់ហេតុការណ៍ផ្សេងៗមកកាន់ក្រុមអ្នកយកព័ត៌មានរបស់ VOD ដែលគ្រាន់តែលោកអ្នកស្ដាប់តាមការណែនាំរួចចុចលេខ4ហើយចាប់ផ្ដើមរាយការណ៍ព័ត៌មានរបស់លោកអ្នកបន្ទាប់ពីលឺសម្លេងប៊ីបហើយពេលដែលលោកអ្នកបញ្ចប់ការរាយការណ៍ហើយនោះលោកអ្នកគ្រាន់តែចុចសញ្ញាត្រង់ជ្រុងដើម្បីបញ្ចប់ជាការស្រេចព័ត៌មានបន្ថែមពីប្រព័ន្ធឆ្លើយព័ត៌មានជាសម្លេង VOD សូមទូរស័ព្ទមកកាន់060 412 599សម្រាប់ព័ត៌មានជាតិចុងក្រោយប្រទេសកម្ពុជាសម្រេចនាំអំបិលចូលពីប្រទេសចិនចំនួន 30,000 តោនក្នុងឆ្នាំ2018នេះសម្រាប់បំពេញតម្រូវការប្រជាពលរដ្ឋក្នុងស្រុកដោយសារភ្លៀងធ្លាក់ខ្លាំងដែលធ្វើឲ្យកសិករមិនអាចផលិតអំបិលបានប្រធានសមាគមផលិតអំបិលប្រចាំខេត្តកែបនិងកំពតលោកប៊ុនបារាំងបានប្រាប់ VOD ដោយដឹងថាកាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2018សមាគមរបស់លោកនិងអភិបាលខេត្តកំពតលោកជាវតៃបានបើកកិច្ចប្រជុំដើម្បីពិភាក្សាអំពីកង្វះអំបិលសម្រាប់ផ្គត់ផ្គង់ក្នុងស្រុកក្នុងកិច្ចប្រជុំបានសម្រេចនាំអំបិលចូល 30,000 តោនពីប្រទេសចិនសម្រាប់ចែកចាយនៅលើទីផ្សារលោកបារាំងនិយាយថាអំបិលនាំចូលដល់ក្នុងប្រទេសកម្ពុជាក្នុងខែតុលាឆ្នាំ2018ស្របពេលដែលអំបិលអស់ពីស្តុកតម្លៃអំបិលនាំចូលនឹងថ្លៃជាងអំបិលដែលផលិតនៅក្នុងប្រទេសកម្ពុជាដោយឡើងពី350រៀលក្នុង1គីឡូក្រាមទៅ500រៀលក្នុង1គីឡូក្រាមព្រោះត្រូវចំណាយទៅលើសេវាដឹកជញ្ជូនពីប្រទេសចិនបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះបន្តពីព័ត៌មានអន្តរជាតិលោកអ្នកនឹងបានទស្សនាបទសម្ភាសន៍ស្ដីពីការបង្ខំពលរដ្ឋទៅបោះឆ្នោតឬមិនទៅបោះឆ្នោតជាទង្វើខុសច្បាប់ព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកពៅមេតាសម្រាប់ព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិនៅថ្ងៃនេះលើកយកករណីប្រធានអង្គរក្សរបស់លោកម៉ាក្រុនប្រឈមទៅនឹងការជាប់ទោសករណីវាយអ្នកតវ៉ាកាលពីខែឧសភាកាលពីថ្ងៃទី1ខែឧសភាកន្លងទៅមានការតវ៉ាមួយក្រុមកើតឡើងដែលមានគ្នាប្រមាណ100នាក់បានប្រមូលផ្ដុំនៅកន្លែងល្បីឈ្មោះមួយកន្លែងសម្រាប់ភ្ញៀវទេសចរនៅក្នុងទីក្រុងប៉ារីសទីតាំងនោះមានឈ្មោះថា De La Contres Club ក្នុងពេលតវ៉ាមានអំពើហិង្សាផ្ទុះឡើងហើយសមត្ថកិច្ចបង្ក្រាបកុបកម្មបានចុះទៅបង្ក្រាបបណ្ដាលឲ្យមានអ្នករងរបួសមួយចំនួនដែលមានលក្ខណៈធ្ងន់ធ្ងរក្រោយមកមានសិស្សសាលាម្នាក់ដែលមានអាយុ21ឆ្នាំឈ្មោះ Taha Buhav បានថតវីដេអូនៅកន្លែងកើតហេតុហើយបានដាក់បង្ហោះនៅលើបណ្ដាញទំនាក់ទំនងសង្គមរបស់ខ្លួនវីដេអូនោះបានបង្ហាញពីរូបភាពបុរសម្នាក់ដែលពាក់មួកនគរបាលប៉ុន្តែមានសម្លៀកបំពាក់ជាជនស៊ីវិលបានចាប់ទាញស្ត្រីម្នាក់ចេញពីកន្លែងតវ៉ាហើយវាយដំនិងជាន់នៅលើដីហើយក៏បានទៅទាញបុរសម្នាក់ទៀតយកមកវាយដំដែលមានលក្ខណៈដូចគ្នានេះបណ្ដាលឲ្យអ្នកទាំងពីររងរបួសធ្ងន់ធ្ងរទោះយ៉ាងណាគេមិនបានដឹងថាបុរសម្នាក់នោះជានរណានោះទេប៉ុន្តែក្រោយមកកាសែតល្បីឈ្មោះមួយរបស់បារាំងឈ្មោះលឺម៉ុងបានស្រាវជ្រាវនិងផ្ទៀងផ្ទាត់បានឲ្យដឹងថាបុរសម្នាក់នោះឈ្មោះអាលិចសិនត្រលបេណាឡាជាប្រធានរៀបចំក្រុមអង្គរក្សការពារសុវត្ថិភាពឲ្យប្រធានាធិបតីអ៊ីម៉ានូអែលម៉ាក្រុនក្រោយពេលដែលសារព័ត៌មានល្បីឈ្មោះមួយនេះចុះផ្សាយកាលពីថ្ងៃប្រហោះម្សិលមិញក្រសួងមហាផ្ទៃនិងស្ថាប័នអัยការបានចាប់ផ្ដើមបើកការស៊ើបអង្កេតចំណែកមហាជននៅក្នុងប្រទេសបារាំងក្រោយពេលដែលទទួលបានព័ត៌មាននេះដែលបានឲ្យដឹងថាអ្នកវាយដំនោះគឺជាអង្គរក្សជំនិតជាមួយប្រធានាធិបតីម៉ាក្រុនពួកគេបានសម្ដែងការតក់ស្លុតហើយទាមទារឲ្យមានការស៊ើបអង្កេតនិងផ្ដន់ទីតូទៅតាមច្បាប់ក្រោយប្រតិកម្មខ្លាំងពីស្រទាប់មហាជនស្ថាប័នប្រធានាធិបតីរបស់បារាំងបានចេញមុខប្រកាសថា
អង្គរៈរូបនោះបានទទួលតនកម្មរួចហើយហើយនឹងជួការងារទៀតផងប៉ុន្តែការក្រន់តែជួការងារនេះមិនបានធ្វើឲ្យស្រទាប់មហាជនស្ងប់ចិត្តនោះទេបើតាមការអះអាងរបស់វិមានប្រធានាធិបតីនេះបានបញ្ជាក់ថាពួកគេពិតជាបានដឹងរឿងនេះកើតឡើងហើយក្រន់តែមានការដាក់ពិន័យនៅក្នុងអង្គភាពមិនមានការបើកការស៊ើបអង្កេតពីសំណាក់មន្ត្រីជំនាញដើម្បីផ្ដន្ទាទោសទៅតាមច្បាប់នោះទេប៉ុន្តែដល់ដំណាក់កាលនេះគឺអ្វីៗគ្រប់យ៉ាងត្រូវតែដំណើរការទៅតាមច្បាប់ដោយសារតែមានសម្ពាធពីមហាជននិងការបើកការស៊ើបអង្កេតពីសំណាក់ក្រសួងស្ថាប័នពាក់ព័ន្ធរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកជឿកាតកូឡុំក៏បានបញ្ជាឲ្យមានការស៊ើបអង្កេតផងដែរថាហេតុអ្វីបានជានគរបាលផ្សេងៗទៀតនៅកន្លែងនោះបណ្ដោយឲ្យអង្គរៈរូបនេះវាយអ្នកតវ៉ារហូតដល់រងរបួសធ្ងន់នាយករដ្ឋមន្ត្រីអេដូកាតហ្វីលីបបានថ្លែងថាសម្លេងរិះគន់ករណីនេះកំពុងតែរាលដាលទូទាំងប្រទេសហើយលោកចាត់ទុកថារឿងនេះគឺជារឿងដែលគួរឲ្យតក់ស្លុតបំផុតនៅក្នុងដំណាក់កាលនេះប្រធានាធិបតីអ៊ីម៉ាណូអែលម៉ាក្រុនមិនត្រឹមតែមិនអាចជួយអ្វីបានដល់អង្គរៈជំនិតរបស់លោកនោះទេគឺថែមទាំងអាចប្រឈមមុខនឹងការចិញ្ចសុំទោសជាសាធារណៈទៀតផងទស្សនកិច្ចជនជាទីមេត្រីសិទ្ធិរបស់ប្រជាពលរដ្ឋក្នុងការចូលរួមក្នុងជីវភាពនយោបាយតាមរយៈការឈរឈ្មោះបោះឆ្នោតឬទៅបោះឆ្នោតជ្រើសរើសយកអ្នកតំណាងគឺជាសិទ្ធិដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនិងច្បាប់ពាក់ព័ន្ធផ្សេងៗទៀតចំណែកអ្នកបង្ខំពលរដ្ឋឲ្យទៅឬមិនទៅបោះឆ្នោតតាមការចង់បានរបស់ក្រុមអ្នកនយោបាយណាមួយគឺជាទង្វើខុសច្បាប់តទៅនេះសូមស្ដាប់បទសម្ភាសន៍រវាងលោកពៅមេតានិងលោកសំគុណធីមីនាយកប្រតិបត្តិឃ្លាំមើលនៃអង្គការ Netflix ដូចតទៅលោកសំគុណធីមីតាតកតងជាមួយសិទ្ធិរបស់ប្រជាពលរដ្ឋតកតងជាមួយការបោះឆ្នោតតើពួកគាត់មានសិទ្ធិអ្វីខ្លះដែរបាទសូមអរគុណបាទយោងតាមច្បាប់រដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាមាត្រា39បានចែងថាប្រជាពលរដ្ឋទាំងពីរភេទមានសិទ្ធិបោះឆ្នោតនិងអាចឈើឈ្មោះឲ្យគេបោះឆ្នោតដូច្នេះសិទ្ធិបោះឆ្នោតរបស់ប្រជាពលរដ្ឋប្រជាពលរដ្ឋអាចអនុវត្តទៅតាមច្បាប់បោះឆ្នោតដោយសារដើម្បីទទួលបានសិទ្ធិបោះឆ្នោតប្រជាពលរដ្ឋអាចជួញទៅចុះឈ្មោះបោះឆ្នោតហើយហើយនឹងអាចបោះឆ្នោតបានតាមសម្បញ្ញៈតាមទស្សនៈរបស់ខ្លួនដែលគ្មានការបង្ខិតបង្ខំឬគ្មានការគំរាមកំហែងទេពួកឯសិទ្ធិនេះឲ្យប្រជាពលរដ្ឋអាចអញ្ជើញឬមិនអញ្ជើញទៅបោះឆ្នោតអាស្រ័យទៅលើការពិចារណារបស់បុគ្គលនីមួយៗម្ចាស់ឆ្នោតនីមួយៗគាត់បើសិនជាគាត់យល់ឃើញថាការបោះឆ្នោតរបៀបម៉េចដែលថាគាត់ទទួលយកបានឬក៏មិនទទួលយកបានតាមការពិចារណារបស់គាត់ទៅហើយគាត់អាចបដិសេធទៅបោះឆ្នោតមិនទៅបោះឆ្នោតអាស្រ័យលើសិទ្ធិរបស់គាត់បាទគ្មានអ្នកណាបង្ខិតបង្ខំគាត់បានទេចុះបើករណីមានការបង្ខំថាអ្នកឯងត្រូវតែទៅអ្នកឯងត្រូវតែចូលបាក់ណាមួយអីហ្នឹងនឹងមាននីតិវិធីក្នុងការការពារពលរដ្ឋយ៉ាងដូចម្ដេចបើសិនជាមានការបង្ខិតបង្ខំឬក៏គំរាមកំហែងទៅដល់អ្នកបោះឆ្នោតឲ្យធ្វើទៅតាមបានន័យថាធ្វើទៅតាមឆន្ទៈរបស់បុគ្គលឬមនុស្សមួយក្រុមឬគណៈបកណាមួយប្រជាពលរដ្ឋអាចមានសិទ្ធិដាក់ពាក្យបណ្ដឹងទៅគណៈកម្មការសម្រាប់បញ្ញត្តិនេះគឺគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតក្នុងករណីគម្រាមកំហែងឬបំផិន20ដើម្បីឲ្យគណៈកម្មការឃុំសង្កាត់ហ្នឹងរៀបចំការបោះឆ្នោតហ្នឹងគេធ្វើការដោះស្រាយហើយគេនឹងប្រមាណនេះជាអំពើខុសច្បាប់ហើយបាទអញ្ចឹងបានន័យថាជម្រើសដំបូងគាត់ត្រូវទៅក្រុមអ្នករៀបចំការបោះឆ្នោតគណៈគណៈឃុំសង្កាត់បាទចុះបើសិនបើមិននៅក្នុងអំឡុងពេលនៃការបោះឆ្នោតវិញបើសិនជាមានការគម្រើងបង្ហាញមុនយុទ្ធនាការឃោសនាបោះឆ្នោតនេះគាត់អាចប្តឹងទៅនៅខាងនគរបាលពួកអានេះវាជាករណីព្រមទាន់មួយដែលបង្ហាញថាមានការបំផិនភ័យគម្រើងបង្ហាញឬក៏ធ្វើសកម្មភាពមួយអីមួយដែលវាប៉ះពាល់ដល់សន្តិសុខរបស់អ្នកបោះឆ្នោតបាទលោកអាចប្រយោគពីនីតិវិធីនៃការដោះស្រាយនៅក្រុមទីប្រចាំការបោះឆ្នោតតាំងពីថ្នាក់ក្រោមមកនីតិវិធីមិនបើមានបណ្ដឹងកើតឡើងបើមានបណ្ដឹងយើងត្រូវដាក់ពាក្យបណ្ដឹងទៅសាច់យើងហៅថាសាច់គណៈកម្មការឃុំសង្កាត់ទីប្រចាំការបោះឆ្នោតពីបទគម្រាមកំហែងឬបំផិន20អាស្រ័យទៅលើការគម្រាមកំហែងយើងដាក់ពាក្យបណ្ដឹងទៅសាច់នឹងទៅគណៈកម្មការឃុំកាត់ទៅហើយគេនឹងទទួលពាក្យបណ្ដឹងហើយនឹងគេនឹងធ្វើការសាកសួរហើយធ្វើការដោះស្រាយដែលហើយភាគីម្ខាងទៀត
មកដោះស្រាយមិនដឹងហ្នឹងឬក៏គេមិននឹងពមៀនបញ្ឈប់ការគម្រាមកំហែងឬបំផិន20ហ្នឹងទៅលើម្ចាស់ឆ្នោតហ្នឹងអ្នកបោះឆ្នោតហ្នឹងតែបើសិនជាយើងសម័យខ្លួនជន់រងគ្រោះដោយម្ចាស់ឆ្នោតហ្នឹងមិនពេញចិត្តនឹងដំណោះស្រាយរបស់គណៈកម្មការឃុំការរៀបចំការបោះឆ្នោតទេនឹងអាចទៅយើងអាចប្រឹងបន្តទៅគេហៅបេក្ខនកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតបន្តទៀតណាបាទអានេះពួកឯកសិទ្ធិពលរដ្ឋគឺធំបំផុតពួកឯកសិទ្ធិពលរដ្ឋមិនអាចមានអ្នកណាមកគម្រាមកំហែងរំភិន20មិនឲ្យគាត់ទៅបោះឆ្នោតឬឲ្យគាត់ទៅបោះឆ្នោតអត់មានទេបាទអាហ្នឹងគឺសិទ្ធិរបស់អ្នកបោះឆ្នោតម្ចាស់ឆ្នោតខ្លួនឯងផ្ទាល់តែម្ដងបាទខាងក្រមការងាររៀបចំការបោះឆ្នោតគាត់អាចសម្រាប់អីខ្លះបានឬថាសម្រាប់ឲ្យអ្នកនេះបញ្ឈប់បានសម្រុំរួលឬក៏អាចថាជាការពិន័យឬក៏ទោសទណ្ឌអីអាចមានសិទ្ធិនឹងទេមានច្បាប់បោះឆ្នោតហើយសមត្ថកិច្ចផុសកើជាបោះទៅ3ឆ្នាំក្រោមជាតិមានសិទ្ធិគេថាប្រមានឬក៏ដាក់ផាកពិន័យបើអាស្រ័យទៅលើទោសឬការពមៀនការគម្រាមកំហែងហ្នឹងបាទអាចខុសច្បាប់បោះឆ្នោតមានត្រឹមតែពិន័យទេអត់មានប្រដំទីតូសទេព្រោះប្រដំទីតូសតទៅតុលាការបើវាជាករណីប្រពន្ធតហ្នឹងបាទតែមិនឯងបើករណីធ្ងន់ធ្ងរពុជបោះអាចបញ្ជូនរឿងហ្នឹងទៅតុលាការបាទគេបាទឬក៏គេណែនាំឲ្យជនរងគ្រោះហ្នឹងអាចដាក់ពាក្យប្តឹងទៅតុលាការបើប៉ះពាល់ដល់អាយុជីវិតគម្រាមកំហែងវាធ្ងន់ធ្ងរដល់អាយុជីវិតដល់អីណាអាហ្នឹងអាចបញ្ជូនទៅតុលាការហ្នឹងវាជាបទល្មើសប្រពន្ធតដល់ធ្ងន់ហើយបាទយើងអាចបែងចែកបានតកតងជាមួយការគំរាមកំហែងឬការបង្ខិតបង្ខំថាឥឡូវបង្ខំគាត់ទៅបោះបង្ខំមិនឲ្យគាត់ទៅអាចថាជាលក្ខណៈខុសដូចគ្នាទេឬក៏មួយណាថាបង្ខំឲ្យទៅបានខុសបង្ខំមិនឲ្យទៅអត់ខុសទេយើងអាចបែងចែកបានទេបើសិនជាលក្ខណៈបង្ខំប្រើពាក្យថាមានការបង្ខំបង្ខិតបង្ខំទោះបីជាឲ្យទៅឬមិនឲ្យទៅវាជាអំពើប្រឆាចនឹងច្បាប់បោះឆ្នោតហើយពួកប្រឆាចឆ្នោតគេមិនឲ្យមានការបង្ខិតបង្ខំទេហើយឬក៏មិនឲ្យមានការរៀបរៀងទេតាមអបសុតដែលលោកធ្វើការកន្លងមកតើជួបការគម្រាមកំហែងឬការបង្ខិតបង្ខំក្នុងករណីអីខ្លះដែរក្នុងពេលកន្លងមកកន្លងមកការបង្ខិតបង្ខំនឹងជាពាក់ព័ន្ធនឹងដូចថាទូនីតិដូចថាជាមន្ត្រីការជាគ្រូក្តីដែលគាត់មានការងាររដ្ឋអញ្ចឹងទៅវាអាចមានស្ថាប័នហ្នឹងមានដាក់ដែលថាដាក់សម្ពាធឲ្យគាត់ទៅបោះឆ្នោតដាច់ខាតទៅបោះឆ្នោតណាដោយសំអាងទៅលើក្រោយថ្ងៃបោះឆ្នោតហ្នឹងមើលទឹកខ្មៅជ្រលក់ដៃណាអានេះជាការដាក់សម្ពាធហ្នឹងជាការបង្ខិតខំមួយហើយគណៈដាក់សម្ពាធពួកអីអ្នកបោះឆ្នោតអត់មានជំរឹះទេពួកអីវាស្ថិតនៅក្រោមអត្តពលស្ថាប័នណាបាទម្ចាស់ស្ថាប័នបាទជាចុងក្រោយចង់ឲ្យបានលោកថាបើសិនបើការដាក់សម្ពាធឬការបង្ខំមួយចំនួនហ្នឹងហើយអត់មានការដោះស្រាយឲ្យបានស្របទៅតាមច្បាប់តើវានឹងជាអន្តពលមិនដល់ដំណើរការបោះឆ្នោតដំណើរការបោះឆ្នោតយើងការបោះឆ្នោតជាការបោះឆ្នោតដោយសកលដោយចម្ពោះដោយសម្ងាត់ដោយគ្មានការបង្ខំខំហើយវាអត់ឆ្លុះបញ្ចាំងឆន្ទៈម្ចាស់ឆ្នោតបាទព្រោះអីច្បាប់បោះឆ្នោតគេនិយាយថាការបោះឆ្នោតត្រូវធ្វើឡើងដោយសេរីត្រឹមត្រូវយុត្តិធម៌សេរីណាបើយើងគេបង្ខិតបង្ខំស្មៃមានសេរីនឹងឆន្ទៈរបស់ខ្លួនទៅបញ្ចេញទៅបោះឆ្នោតឬក៏គាត់ជ្រើសរើសគណៈបកណាបើគាត់ទទួលរងការបង្ខិតបង្ខំហើយវាអត់មាន free ព្រោះគាត់អត់មានឆន្ទៈ free choice គេថាជ្រើសការជ្រើសរើសដោយសេរីដោយឆន្ទៈរបស់គាត់វាអត់មានបាទការសំភារឈានមកដល់ទីបញ្ចប់ហើយហើយក៏សូមថ្លែងអំណរគុណដល់លោកសំគុណធីមីជានាយកប្រតិបត្តិនៃអង្គការ Netflix ដែលបានចំណាយពេលក្នុងការផ្តល់បទសំភារនេះបាទបាទសូមថ្លែងអំណរគុណលោកបាទលោកអ្នកនាងជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីព័ត៌មានទូរទស្សន៍អនឡាញរបស់ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗដូចតទៅអង្គការអន្តរជាតិមួយបានរកឃើញថាពលរដ្ឋកម្ពុជា17នាក់ក្នុងចំណោម 1,000 នាក់ស្ថិតនៅក្នុងលក្ខខណ្ឌការងារដោយបង្ខំនិងបានចាត់ថ្នាក់កម្ពុជាជាប្រទេសដែលមានកម្រិតខ្ពស់បំផុតដែលមាននៅក្នុងទីសកលសម័យទំនើបទោះជាយ៉ាងណាទាំងរដ្ឋាភិបាលនិងសង្គមស៊ីវិលនៅតែយល់ថារបាយការណ៍នេះពិបាកទទួលយកលោកអ្នកនាងជាទីមេត្រីកាលពីថ្ងៃទី18ខែកក្កដាសាលាឧទ្ធរបានប្រកាសសាលដីកាសំណុំរឿងសុំនៅក្រៅឃុំរបស់តំណាងពលរដ្ឋ4នាក់នៅខេត្តព្រះសីហនុដោយសម្រេចបន្តឃុំខ្លួនពលរដ្ឋទាំងនោះក្រោមហេតុផលថាគ្មានទីលំនៅច្បាស់លាស់គណៈអ្នកភូមិរិះគន់ថាការសម្រេចនេះមិនធ្វើតាមច្បាប់និងឃុំតំណាងពួកគេទាំងអយុត្តិធម៌
លោកអ្នកនាងជាទីមេត្រីកម្មវិធីទូរទស្សន៍អនឡាញរបស់ VOD ដែលបានផ្សាយជូនលោកអ្នកនាងទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំសូមអរគុណនិងសូមជម្រាបលា